មួយរយៈនេះផ្ទុះខ្លាំងរឿងសន្លប់រោងហើយខ្ញុំនេះនៅរតនគិរីដែរខ្ញុំចាប់ផ្ដើមរកបន្លែនៅតាមច្រប់នេះមានពី3មុខដែរដូចជាត្រួយខ្នាញឬក៏គេហៅថាត្រាំងអីតិចតួចមានគល់ក្រៃឥឡូវមកបេះទ្របញងទៀតនៅតាមអូហ្នឹងបាក់រយណាទេតាមចេកនេះក៏នៅតាមអូដែរបាទខ្ញុំកាប់យកថាអាគោខ្ចីហ្នឹងទេ បាទដើម្បីបានសន្លប់ប្រងនេះគឺដើររកតែបន្លែដែលនៅមានស្រាប់ក៏អាចធ្វើបានដែរបាទឥឡូវកាត់ចិត្តបានហើយអឺក្រូចេកបាទហើយបានពី3មុខឥឡូវនេះខ្ញុំមានបក្រាវបាទហើយនឹងសាច់ជ្រូក4ខាំបាទទ្របញងហើយនឹងខ្ញុំដាក់ទ្របស្រួយមួយដែរនៅខ្ញុំចាត់វាទូចៗមកឥឡូវនេះខ្ញុំដាក់អំបិលមួយស្ព្រាហើយនឹងប៊ីចេងកន្លះស្ព្រាបងប្អូនបាទខ្ញុំនិយាយចឹងទៅស្រួលស្ដាប់ហើយស្ករកន្លះស្ព្រាដែរនោះគឺមានគ្រឿងផ្សំគឺប្រហុកមួយស្ព្រាហើយនឹងគល់ក្រៃបាទដាក់គល់ក្រៃបន្តិចដែរម្ទេសប្រហែល4គ្រាប់ម្ទេសខ្ញុំដៃធំធំដែរម្ទេសហ៎អាសឡប្រងនេះគេហៅថាសឡប្រងតើតែយើងអពេលវាឆ្អិនទៅយើងបុកបាទបានវេលាចូលគ្នាខ្លះខ្លះមកអាហ្នឹងមានរសជាតិអឺវាសពចូលគ្នាល្អអញ្ចឹងបើម្ទេសខ្ញុំមិនបាច់ចាំហាន់ពេកទេខ្លះខ្ញុំដាក់ទាំងគ្រាប់ពេលនេះខ្ញុំដាក់ម្ទេសប្រហែលជា3នេះទេតែពេលក្រោយទេខ្ញុំដាក់ថែមចូល2វាចូលប្រហែលជា5គ្រាប់ហើយម្ទេសពេលយើងបុកទៅរៀងម៉ត់ម៉ត់ដែរម្ទេសឥឡូវនេះខ្ញុំលូកចូលបន្លែត្រួយខ្នាញហើយនឹងគល់ចេកណាបាទដើម្បីឲ្យវាលាចូលគ្នាច្បល់ច្បល់តថាសពបាទខ្ញុំដាក់ចូលកំប៉ុងអសីបាទញុកញុកໄວ້តមួយកំប៉ុងអសីដាក់តអស់វាមកល្មមដែរហើយបន្លែគឺអត់ពិបាកទេបងប្អូនដោយសារខ្ញុំមានបន្លែនៅតាមច្រប់អីស្រាប់ខ្ញុំដើររកតាមហ្នឹងអាចធ្វើបានដែរអ្នកខ្លះទៅគេយកចិត្តដាក់បន្លែផ្សេងក៏អាចធ្វើបានដែរបាទឥឡូវនេះគឺខ្យល់ខ្លាំងដែរហើយភ្លើងខ្លាំងអញ្ចឹងខ្ញុំដាក់បានគៀនគៀនហ្នឹងពេលភ្លើងរៀងមានល្ងើខ្លះខ្ញុំកាយវាចូលដល់កន្លែងខ្ពស់បន្តិចមកគឺក្តៅល្អបាទឥឡូវនេះរយៈពេលវារៀងយូរដែរមកស្ទុះដែរហើយជាចូល1ម៉ោងបងប្អូនបាទបានឆ្អិនឥឡូវនេះស្នុកហ្នឹងចូលដល់ក្នុងបាត់ហើយហើយខ្ញុំចាប់ផ្ដើមដកចេញហើយបាទបុកវារៀងកុំបាច់សូវម៉ត់ពេកទេបងប្អូនដាក់ដល់ប៉ុណ្្នឹងទៅបាទអូឥឡូវវានិយាយទៅរសជាតិវិញបាច់ដែរឡើងមកឈ្ងុយហ្មងម្ទេសអីហ្នឹងវាមានគ្រាវមានអីទៀតណាបងប្អូនបាទ។